ប្រហែលថ្ងៃក្រោយមកទៀតទូស្រីរបស់យើងនាងក៏បានទៅពិនិត្យសុខភាពនៅឯមន្ទីរពេទ្យហើយនៅពេលដែលពិនិត្យទៅគឺគ្រូពេទ្យបានបញ្ជាក់ថានាងគឺមានផ្ទៃពោះដល់តែអញ្ចឹងទូស្រីយើងគាត់ភ្ញាក់ផ្អើលដោយសារតែលទ្ធផលហ្នឹងវាលើសពីអ្វីដែលនាងរំពឹងទុកព្រោះពេលដែលនាងនៅមួយទូប្រុសគាត់បានបញ្ជាក់ប្រាប់ទូស្រីច្បាស់ហើយថាគាត់គឺជាមនុស្សអត់អាចមានកូនបានទេចុះហេតុអីពេលហ្នឹងបែរជាទូស្រីយើងមានកូនទៅវិញអញ្ចឹងមិនអ្វីដែលទូប្រុសនិយាយហ្នឹងក៏ហក់ឬក៏យ៉ាងម៉េចទេទូស្រីគាត់ឆ្ងល់ត្រង់ហ្នឹងដែរ ដល់ឡែកទូប្រុសយ៉ាងនេះវិញគាត់ក៏បានប្រជុំពិភាក្សាកិច្ចការងារក្នុងមន្ទីរពេទ្យជាមួយនឹងបុគ្គលិកនៅក្រៅអង្វាតរបស់ខ្លួនពីកិច្ចការដែលត្រូវធ្វើបន្តនោះវាមានស្អីខ្លះទៀតមកសន្ទុះក្រោយមកទៀតបន្ទាប់ពីគាត់ប្រជុំរួចរាល់គាត់ក៏បានដើរចេញមកវិញក៏ប៉ុន្តែគណៈពេលដែលគាត់ដើរចេញមកក៏ប្រទះឃើញថាទូស្រីយើងនេះកំពុងតែដើរបដើមើលកណ្ដាស់ពិនិត្យសុខភាពបណ្ដាអញ្ចឹងក៏គាត់ឆ្ងល់ថាទូស្រីឈឺអីបានជាមកពិនិត្យសុខភាពនៅមន្ទីរពេទ្យរបស់គាត់ហ្នឹងគាត់ចង់ដឹងដល់តែអញ្ចឹងទៅគាត់ក៏បានសួរទូស្រីថាកំពុងតែធ្វើអីហ្នឹងឲ្យកណ្ដាស់ពិនិត្យសុខភាពមកគាត់មកចង់ដឹងថាទូស្រីឈឺអី ដល់តែឃើញអញ្ចឹងទៅទូស្រីយើងនាងមានអារម្មណ៍ថាមិនបានមកជួបទូប្រុសពេលនឹងទៅវិញនាងរត់តែមិនចង់ឲ្យគាត់ដឹងពីដំណឹងថានាងមានផ្ទៃពោះទៀតណាកុំឲ្យគាត់គិតថានាងចង់ចងគាត់ចង់តោងទាមអីអញ្ចឹងណាប៉ុន្តែទូប្រុសគាត់នៅតែមិនអស់ចិត្តទើបគាត់សួរថាទូស្រីលាក់អីស្អាយខ្នងក្រាស់ពិនិត្យសុខភាពមកគាត់ភ្លាមមកគាត់ចង់ដឹងថានាងឈឺអីប៉ុន្តែទូស្រីយើងនៅតែម្នាក់និយាយថាមិនបាច់ចង់ដឹងថានាងឈឺអីទេសុខភាពនាងធម្មតាទាំងអស់មិនបាច់ឆ្ងល់មិនបាច់បារម្ភអីទេប៉ុន្តែអ្វីពេលហ្នឹងដែលនាងចង់បានពីគាត់គឺលុយព្រោះអីថ្ងៃហ្នឹងទូប្រុសយើងអត់ទាន់បានឲ្យលុយមកគាត់ឥឡូវគាត់សុំលុយឲ្យលុយភ្លាមមកហើយទូស្រីយើងចង់បានប៉ុន្មានអញ្ចឹងនាងក៏បាននិយាយថាឲ្យ2000មកនាងត្រូវការលុយព្រោះនាងត្រូវការយកទៅចំណាយការព្យាបាលជំងឺម្ដាយរបស់នាងនោះដល់តែអញ្ចឹងទៅក៏ទូប្រុសយើងសម្លឹងមកទូស្រីគិតបន្តិចដល់តែអញ្ចឹងទូស្រីគិតថាគីឡូ2000វាថ្លៃពេកឥឡូវចេះចោះបើ2000ថ្លៃពេក1000ក៏បានដែរនៅពេលដែលទូស្រីយើងនិយាយងុយពីរឿងលុយហ្នឹងគាត់ក៏ចាប់ផ្ដើមនឹកគិតក្នុងចិត្តថាទូស្រីយើងជាមនុស្សមុខលុយមនុស្សស្អីគិតតែពីនិយាយរឿងលុយមិនឈប់មិនឈរអញ្ចឹងមើលទៅនាងគឺនៅរៀននៅឡើយទេក៏មិនទាន់រៀនចប់ទៀតផងហើយបែរមកទាលុយគាត់បែបហ្នឹងនាងគឺជាប្រភេទពួកបោកប្រាស់អីអស់ហ្នឹងមកទៅនោះព្រោះតែស្រីសម័យឥឡូវទុកចិត្តមិនបានទេពេលខ្លះរៀនមិនទាន់ចប់ផងបែរជាទាលុយងូតទៅចង់ទិញសម្ភារៈនិយមហៃសូអីក៏មិនដឹងដល់តែអញ្ចឹងទៅទូប្រុសយើងគាត់ខ្ជិលគិតច្រើនក៏បានហុចកាត់លុយទៅឲ្យទូស្រីឲ្យចប់រឿងដំងទៅកុំឲ្យនាងនៅតាមទាគាត់នោះទូស្រីយើងគ្រាន់តែបានហុចឲ្យឆក់យកដំងឲ្យដើរចេញទៅវិញទូប្រុសគាត់ហួសចិត្តដែរគាត់មិននឹកស្មានថាទូស្រីជាប្រភេទមនុស្សបែបហ្នឹងសោះព្រោះអីពេលដែលគាត់ជួបនឹងដំងគាត់ថានាងអាចនឹងខុសពីមនុស្សទូទៅណាអាចជាក្មេងតែគួរអាណិតចលានាងក៏មិនខុសពីពួកអស់ហ្នឹងដល់ហើយគាត់ក៏បានទៅគ្រូពេទ្យស្រីនៅក្នុងពេទ្យហ្នឹងឲ្យទៅស្រាវជ្រាវឯកសារពិនិត្យសុខភាពស្រីម្នាក់មិញដែលជាទូស្រីយើងហ្នឹងប្រាប់គាត់ថាតើនាងឈឺស្អីអ្វីប្រកាសគាត់ចង់បានរបាយការណ៍សុខភាពដែលពេទ្យបានពិនិត្យនាងមុនពេលហ្នឹងបន្តិចអញ្ចឹងហើយទូប្រុសយើងគណៈពេលដែលឲ្យកូនចៅនឹងកំពុងទៅត្រាវជ្រាវទៅអាកណះសុខភាពទូស្រីហ្នឹងគាត់ក៏បានត្រូវទូរស័ព្ទពីខាងអ្នកផ្ទះគាត់គឺជាម្ដាយរបស់គាត់នឹងខលមកថាគាត់ខំបន់ស្រន់សពគ្រប់បែបយ៉ាងថាធ្វើយ៉ាងម៉េចក៏ដែរឲ្យតែថាកូនប្រុសគាត់នឹងមានកូនព្រោះគាត់ចង់បានចៅណាស់ទីយាតរបស់គាត់វាត្រូវការអ្នកមកស្នងតកោបន្តរីឯទូប្រុសប្រពន្ធក៏មិនទាន់មានហើយលើអារឿងដំណឹងថាគាត់អាចមិនមានកូនទៀតត្រូវតែធ្វើអីគាត់ពិបាកចិត្តអញ្ចឹងឯងទើបគាត់រកវិធីសាស្ត្រតាមបែបបុរាណណាចាស់នោះគាត់មានជំនឿអញ្ចឹងក៏ខំបន់នេះបន់នោះធ្វើម៉េចឲ្យទូប្រុសមានកូនទៅអាងគាត់សប្បាយចិត្តចង់មានចៅមានទីជាតិបន្តអីអស់ហ្នឹងហើយទូប្រុសនេះវិញគាត់គិតថាដឹងជាម៉ាក់គាត់ខំធ្វើអញ្ចឹងធ្វើអីមិនដែរគាត់nakបន់ទៅធ្វើឲ្យគាត់មានកូនបានមិនបើគាត់វាអត់ចូលស្រាប់ហើយហ្នឹងនៅពេលគាត់និយាយទូរស័ព្ទបដាអីបដាគ្រូពេទ្យស្រីក៏បានយកឯកសារដែលពិនិត្យសុខភាពទូស្រីមិនបាច់មិញយកមកឲ្យទូប្រុសយើងមើលដល់តែអញ្ចឹងទៅទូប្រុសយើងគាត់ក៏បានយកមកមើលណានៅពេលដែលគាត់មើលទៅក៏ដឹងថាទូស្រីមានផ្ទៃពោះអ្មេចបានតែមានផ្ទៃពោះទៅកើតគាត់ឆ្ងល់វិញគាត់គិតថាមិនបានជាទូស្រីយើងលាក់លៀមគាត់អត់ផងប្រាប់គាត់ឬក៏យ៉ាងម៉េចគាត់ចាប់ផ្ដើមច្បុកច្បល់ដែរទូប្រុសទូស្រីយើងឯនេះវិញនៅពេលហ្នឹងក៏បានចូលមករកម្ដាយនៅក្នុងបន្ទប់សម្រាកដល់ទៅឃើញឪពុកនាងកំពុងតែមកលោឡាចង់ដកអុកស៊ីហ្សែនចេញពីម្ដាយនាងដោយសារតែចង់ឲ្យទូស្រីយកលុយមកឲ្យគាត់ថែមណាគិតថាបើសិនជាទូស្រីមិនព្រមទៅរកលុយគាត់ទេគាត់នឹងដកអុកស៊ីហ្សែនឲ្យម្ដាយទូស្រីហ្នឹងបន្តការព្យាបាលតទៀតទេទោះបីទៅពេលហ្នឹងគាត់ខ្លាចតែជាមនុស្សរុក្ខជាតិអត់ទាន់ដឹងខ្លួនក៏ដោយក៏បែកហ្នឹងយកចំណុចអស់ហ្នឹងយកមកប្រាប់ទូស្រីចឹងទៅដើម្បីទាលុយពីទូស្រីបាននោះហើយដោយសារតែទូស្រីយើងម្នាក់អត់ព្រមបកគលលុយអាប៉ែហ្នឹងអញ្ចឹងហើយគាត់ក៏បានលោឡាអុកឡុកធ្វើសពគ្រប់បែបយ៉ាងធ្វើយ៉ាងម៉េចដើម្បីឲ្យទូស្រីយើងត្រូវតែឲ្យលុយមកគាត់បើមិនអញ្ចឹងទេគាត់សង្ឃឹមថាគាត់បដៅឲ្យម្ដាយរបស់ទូស្រីនិងទូស្រីហ្នឹងបានដេកព្យាបាលក្នុងពេទ្យហ្នឹងស្រួលអសោះគាត់នឹងអុកឡុកគ្រប់ពេលគ្រប់វេលាតើទូស្រីយើងទ្រាំបានយកលុយមកឲ្យគាត់បែបហ្នឹងព្រោះចរិតគាត់តែតែធ្វើបែបហ្នឹងលើទូស្រីកន្លងមកជារឿយគ្មានដែលធ្វើឲ្យក្រុមគ្រួសារនោះទទួលបានសុភមង្គលមិនទេហើយនៅពេលដែលគេឃើញអាទិដ្ឋភាពអស់ហ្នឹងមើលទៅក្រុមគ្រូពេទ្យផ្សេងៗក្នុងហ្នឹងគាត់ក៏មិនអាចចូលមកជួយបានដែរនោះដល់តែអញ្ចឹងគាត់ក៏បានស្រែកទៅហៅគ្រូពេទ្យផ្សេងទៀតក៏វាលឺសូរដល់ទូប្រុសដល់តែអញ្ចឹងមកសន្ទុះធំមកទូប្រុសក៏បានចូលមកមើលចុកនឹងតែមានរឿងអីដល់អញ្ចឹងទៅទូប្រុសក៏បានចូលមកដល់ប្រលះអាប៉ែនឹងបដៅឲ្យដឹងដៃម្ដងកុំអាងថាខ្លួនឯងជាប្រុសចេះតែធ្វើអញ្ចឹងទៅលើកូនតកើតណាគាត់ក៏បាននិយាយថាអាប៉ែនឹងមិនសមធ្វើជាឪពុករបស់ទូស្រីទេបែរជាមានចរិតអីបែបហ្នឹងមិនព្រមចូលរួមមើលថែកូនប្រពន្ធទេបែរជាធ្វើអាចរិតអីមិនសមជាមនុស្សបែបនេះទៅវិញ
ហើយបន្តមកទៀតទូប្រុសយើងក៏បានចូលទៅជួយមើលទូស្រីចង់ដឹងថានាងអត់អីទេអីព្រោះគាត់បានដឹងថានាងមានផ្ទៃពោះទៅហើយបើអញ្ចឹងគេលោថាប៉ែកនឹងធ្វើចេះចុះទៅវាអាចធ្វើឲ្យនាងនឹងមានបញ្ហាដល់សុខភាពអីចេះចុះទើបគាត់បារម្ភចង់ចូលមកមើលនាងអញ្ចឹងណាទូស្រីយើងក៏មានអារម្មណ៍ក្តុកក្តួលនឹកស្មានថាទូប្រុសគាត់ចូលមកជួយតន់ណាព្រោះមិនហ្នឹងបើមិនមានទូប្រុសមកទេនាងមិនដឹងតែជាស្អីឡើយព្រោះពេលនេះស្អីក៏នាងមើលលេងឃើញដែរដោយសារតែចរិតឪពុកល្អរបស់នាងនឹងម្ដាយតែធ្វើឲ្យនាងញញឹមម្ដងឯងមានតែធ្វើឲ្យនាងជួបតែរឿងម្ដងហើយម្ដងទៀតដល់តែឥឡូវឃើញទូប្រុសមកក៏បានថាទូប្រុសទៀតថាទូប្រុសយើងគ្រាន់តែជាគ្រូពេទ្យកប៉ិចកប៉ុកចង់មកជួយការពារទូស្រីស្អីហើយគិតថាទូប្រុសហ្នឹងគឺជាប្តីរបស់ទូស្រីនោះមកសន្ទុះមកទៀតឪពុករបស់ទូស្រីស្រាប់តែបានឃើញផ្លាកឈ្មោះរបស់ទូប្រុសយើងណាក៏បានដឹងថាគាត់គឺជាប្រធានមន្ទីរពេទ្យដ៏ធំមួយនឹងដល់តែអញ្ចឹងចាប់ផ្ដើមភ្ញាក់ផ្អើលគិតថាអូគេមិនមែនគ្រូពេទ្យធម្មតាទេគឺជាម្ចាស់មន្ទីរពេទ្យជាតកូលអ្នកមានជាសេដ្ឋីដល់តែអញ្ចឹងក៏បាននិយាយថាកូនស្រីមិនក៏ឯងមិនឆាប់ប្រាប់យើងបើឯងប្រាប់យើងឯងក៏មិនដល់ថ្នាក់នឹងដែរអូសុំទោសផងទៅណាកូនភាសាប៉ាពិតជាមិនបានដឹងរឿងនេះពិតមែនបើអញ្ចឹងប៉ាក៏មិនរំខានពួកឯងទៀតដែរនៅជាមួយគ្នាចាស់ដល់ហើយទូប្រុសក៏បានដេញគាត់ចេញទៅណាប៉ែហ្នឹងក៏បានចេញទៅវិញទាំងប្រផាប់ប្រភីងអញ្ចឹងណាព្រោះមិននឹកស្មានថាទូប្រុសគឺជាម្ចាស់មន្ទីរពេទ្យនឹងទេស្មានតែគ្រាន់តែជាមនុស្សប្រុសធម្មតាដែលតាក់ទងមួយទូស្រីណាប្រហែលថ្ងៃក្រោយមកទៀតទូប្រុសយើងក៏បានប្រាប់ដំណឹងថាទូស្រីនឹងមានផ្ទៃពោះទៅឲ្យម្ដាយគាត់ដឹងដល់តែអញ្ចឹងគាត់ស្រឡាញ់ពេញចិត្តក៏អត់ខ្វល់ថាទូស្រីយើងគឺជានារីមកពីគ្រួសារសាមញ្ញអីនោះទេគឺគាត់អត់ប្រកាន់សំខាន់ពេលហ្នឹងនាងមានទីជាតិឲ្យក្រុមគ្រួសារគាត់អញ្ចឹងគាត់ស្រឡាញ់យកចិត្តទុកដាក់ទូស្រីដូចជាកូនបង្កើតគាត់អញ្ចឹងណាគាត់ក៏បានប្រាប់នាងថាឥឡូវហ្នឹងទីទៀតគាត់នឹងមានកម្មវិធីប្រកាសមួយតាក់ទងទៅនឹងការភ្ជាប់ពាក្យរបស់ទូប្រុសហើយអញ្ចឹងទៅក៏គាត់ប្រាប់ថាពេលហ្នឹងគាត់ទៅនិយាយព្រួយការងាររបស់គាត់ដែលត្រូវមិនទាន់រួចរាល់នឹងឲ្យទូស្រីយើងចូលទៅខាងក្នុងពិនិត្យមើលសិនទៅមានខ្សែកឬគ្រឿងអលង្ការណាស្អាតក៏ដើរមើលលេងសិនទៅបើថាពេញចិត្តមួយណាចាំប្រាប់គាត់តាមក្រោយអញ្ចឹងណាបន្តិចក្រោយមកទៀតទូស្រីយើងនាងក៏បានចូលទៅខាងក្នុងកម្មវិធីដល់ដើរទៅដើរមកក៏លែងឃើញខ្សែកមួយខ្សែហ្នឹងស្អាតមែនតើនាងមើលទៅដូចជាស្រឡាញ់ពេញចិត្តអញ្ចឹងណាស្រាប់តែពេលហ្នឹងបុគ្គលិកនៅក្នុងកម្មវិធីហ្នឹងអត់បានដឹងទេថាទូស្រីគឺជាអនាគតលោកស្រីរបស់ក្រុមហ៊ុនមួយហ្នឹងតែអញ្ចឹងគាត់ក៏បានចូលមកដល់ស្ដីឲ្យទូស្រីយើងលក្ខណៈថាមិនឲ្យតម្លៃមើងងាយហ្មងណាប្រាប់ថាទូស្រីយើងដកដៃកក្រិចហ្នឹងចេញទៅកុំយកដៃស្មុករកខ្លួនឯងមកកាន់ខ្សែកតម្លៃរាប់លានណាដឹងអត់ខ្សែកហ្នឹងជារបស់លោកស្រីធំដែលជាម្ដាយរបស់ទូប្រុសនោះអត់ដឹងថានាងគឺជាអនាគតកូនប្រសាររបស់លោកស្រីធំឯណាមកនិយាយសម្ដីលក្ខណៈមើងងាយមិនឲ្យតម្លៃអីសោះអញ្ចឹងបានថាមនុស្សយើងមួយចំនួនចូលចិត្តវាតម្លៃមនុស្សតែពីសពកក្រៅអត់ទាន់ដឹងថាគេជាអ្នកណាផងគ្រាន់តែឃើញគេស្លៀកពាក់ស្មាញវាតម្លៃរួចទៅហើយថាគេជាមនុស្សយ៉ាងនេះយ៉ាងនោះមនុស្សដែលឆាប់វាតម្លៃគេអញ្ចឹងមិនមែនមនុស្សល្អឡើយមកសន្ទុះមកទៀតបារម្ភម្នាក់ហ្នឹងក៏បានហៅបុគ្គលិកនៅក្នុងហ្នឹងឲ្យអូសទូស្រីយើងចេញទៅប្រាប់ថានាងគឺជាមនុស្សដែលមិនស័ក្តិសមចូលរួមកម្មវិធីគាត់មិនដែលស្គាល់មិនដឹងមកពីណាពីណីមើលតែការស្លៀកពាក់ក៏ដឹងថាមកពីកន្លែងដែរមិនមែនជាអ្នកមានអីនោះដែរអញ្ចឹងហើយត្រូវតែឲ្យនាងចេញទៅទូស្រីប្រាប់ថាគាត់គឺជាអ្នកណាគឺជាកូនប្រសាររបស់លោកស្រីធំហ្នឹងហើយក៏ជាអនាគតប្រពន្ធរបស់ទូប្រុសហើយនាងថែមទាំងមានទម្ងន់ទៀតផងក៏មិនតែនិយាយប្រាប់មិនក៏បែរនឹងអត់ជឿគិតថាទូស្រីគាត់និយាយជន់បោកប៉ះដើម្បីចង់ចូលមកក្នុងកម្មវិធីទាមទារការចំណាប់អារម្មណ៍អីចេះចុះណាគាត់មិនជឿព្រោះអីគាត់មិនដែលដឹងដំណឹងថាទូប្រុសយើងមានប្រពន្ធឬក៏នៅមានលោកស្រីអីនោះទេបើសិនជាមានគាត់ត្រូវដឹងមុនមិនចុះរឿងហ្នឹងក៏គាត់មិនដឹងអីចេះចុះណាអញ្ចឹងទោះបីទូស្រីព្យាយាមបកស្រាយមកក៏គេអត់ជឿដែរហើយគណៈពេលដែលទូស្រីកំពុងតែនិយាយជាមួយណាប៉ែតហ្នឹងក៏ស្រាប់តែនាងម្នាក់ទៀតនោះដែលជាកូនស្រីអ្នកមានម្នាក់ក៏ជាអ្នករកស៊ីធំដុំហើយមានចេតនាចង់ចាប់ទូប្រុសធ្វើប្តីយូរហើយគាត់ថាទូប្រុសយើងគាត់ធ្លាប់ស្គាល់ធ្លាប់ទៅកម្មវិធីអីជួបញ៉ាំដាក់ម្ដងជាពីរដងគាត់ថាខ្លួនឯងនេះច្បាស់ជាទូប្រុសនឹងពេញចិត្តហើយប្រកាសជាខ្លាចជាអនាគតលោកស្រីនៅក្នុងក្រុមហ៊ុនរបស់ទូប្រុសប៉ុន្តែពិតគឺជាទូស្រីណែទេដល់តែអញ្ចឹងក៏បាននិយាយថាទូស្រីយើងក៏ហាក់ទេមិនពិតទេនាងគឺជាប្រពន្ធរបស់ទូប្រុសជាអនាគតលោកស្រីមិនទាំងកើតទៅមិនអាចទៅព្រោះអីទូប្រុសយើងមិនដែលលើដំណឹងថាតាក់ទងនារីណាទេហើយគាត់មានតដាបណ្ណាជាមួយនឹងគាត់ធ្លាប់ជួបក្នុងកម្មវិធីហើយបើសិនជានារីម្នាក់នោះដែលត្រូវគេជ្រើសរើសធ្វើប្រពន្ធក៏ជានាងដែរមិនមែនជាទូស្រីទេដល់តែអញ្ចឹងអ្នកទាំងពីរហ្នឹងគេព្យាយាមលក្ខណៈធ្វើស៊ីទូស្រីទាំងពីរនាក់ហ្នឹងដោយសារតែអត់ជឿទូស្រីទេហើយទូស្រីយើងពេលហ្នឹងគាត់ក៏មិនដឹងបកស្រាយថាម៉េចព្រោះគេអត់ជឿគាត់នោះភ្លាមនេះដែរសារបន្ទូប្រុសគាត់ក៏បានដើរចូលមកពេលហ្នឹងក៏គាត់ក៏លេចឃើញទូស្រីគាត់ចាប់ដៃនាងប្រាប់ថាទៅណាកុំទាន់អាចទៅអីទូស្រីប្រាប់ថាគឺទូប្រុសយើងតិចទៀតដល់កម្មវិធីភ្ជាប់ពាក្យអីអញ្ចឹងនាងនៅធ្វើអីគាត់ថាទូប្រុសគួរតែនៅបន្តទៅនាងមិនចង់រំខានណាទូប្រុសប្រាប់ថាជប់សិនបើនាងទៅបានអ្នកណាភ្ជាប់ពាក្យជាមួយខ្ញុំហើយដៃត្រូវស្អីហ្នឹងគាត់សួរអញ្ចឹងព្រោះចង់ដឹងថាអ្នកណាធ្វើអីប្រពន្ធគាត់ណាព្រោះគាត់បារម្ភអត់ចង់ឲ្យទូស្រីទៅជាអញ្ចឹងទេហើយទូស្រីថាអីទេលោកមិនបាច់ខ្វល់ពីខ្ញុំគិតតែពីលោកទៅចូលរួមកម្មវិធីភ្ជាប់ពាក្យរបស់លោកទៅយ៉ាងណាក៏ខ្ញុំមិនចង់នៅរំខានហើយក៏មិនចង់ចូលរួមអីដែរដល់ទៅទូប្រុសថាអត់បានទេអ្នកណាឲ្យនាងចេញទៅបើនាងចេញទៅនាងឲ្យខ្ញុំទៅភ្ជាប់ពាក្យជាមួយអ្នកណា
បន្តមកទៀតទូប្រុសរបស់យើងក៏បាននាំទូស្រីឡើងមកលើឆាកជួបជាមួយម្ដាយរបស់គាត់ដើម្បីបន្តិចទៀតគាត់ធ្វើការប្រកាសជាសាធារណៈឲ្យដឹងអំពីវត្តមានរបស់ទូស្រីតើត្រូវជាអីនឹងគាត់ចឹងណាដល់ហើយបន្តមកទៀតម្ដាយរបស់គាត់សប្បាយចិត្តណាស់ដល់ពេលហ្នឹងគាត់ក៏បាននិយាយប្រាប់អ្នកទាំងអស់គ្នាក្នុងហ្នឹងថាគាត់សូមណែនាំជាផ្លូវការហ្មងថានេះគឺជាអនាគតកូនប្រសារគាត់ពេលនេះនាងគឺមានទីជាតិនៅក្នុងពោះរបស់នាងហើយអនាគតនាងក៏នឹងក្លាយជាលោកស្រីក្នុងក្រុមហ៊ុននេះដែរគាត់ប្រាប់ទាំងអស់គ្នាថាឲ្យទទួលស្គាល់ថាពេលហ្នឹងទៅទូស្រីនិងទូប្រុសគឺជាគូត្រឹងនឹងគ្នាហើយអញ្ចឹងហើយក៏ប្រតិទាំងអស់គ្នានឹងស្វាគមន៍កូនប្រសាររបស់គាត់នៅពេលហ្នឹងណាគាត់សប្បាយចិត្តព្រោះគាត់ពិតជាមានទីជាតិក្នុងតកូលហើយគាត់រងចាំឱកាសនោះវាយូរដែរហើយអញ្ចឹងណាដល់តែអញ្ចឹងទៅពេលហ្នឹងក៏សាប់តែភ្ញៀវហ្នឹងក៏ឆ្ងល់ថាមិនបានតែជាអញ្ចឹងហើយជាពិសេសអាមួយទៀតដែលតែធ្វើស៊ីទូស្រីជាមួយនឹងនាងម្នាក់មិញក៏នឹកស្មានថាមិនសមណាគឺជាទូស្រីពិតមែនណាដល់តែអញ្ចឹងចាប់ផ្ដើមលក្ខណៈភ័យខ្លួនព្រោះខ្លួនមិនអត់ទទួលស្គាល់អត់ដឹងលឺនោះថែមទាំងចង់អូសនាងចេញទៀតផងដល់តែអញ្ចឹងក៏បាននិយាយថាអូសុំទោសផងទៅលោកស្រីលោកប្រុសខ្ញុំពិតជាមានភ្នែកអត់ប្រស័យមែនពិតជាមិនបានដឹងថាគាត់គឺជាអនាគតលោកស្រីនោះទេសុំទោសផងបើខ្ញុំបានដឹងខ្ញុំនឹងធ្វើបាបនេះទេសុំលើកទោសឲ្យយើងផងអីចឹងណាច្រើនថ្ងៃមកទៀតនាងម្នាក់ដែលមិនសុខចិត្តតែទូស្រីយើងទទួលបានតំណែងអនាគតកូនប្រសាក្នុងហ៊ុនធំនោះដល់តែអញ្ចឹងក៏បានទូរស័ព្ទស្រាវជ្រាវរកប្រវត្តិទូស្រីណាដឹងថានាងគឺមានឪពុកដែលជាអ្នកញៀននឹងលបែងណាហើយក៏បានទូរស័ព្ទទៅអតប៉ែហ្នឹងចង់ប្រាប់ថាអប៉ែហ្នឹងចូលដៃចូលជើងជាមួយនឹងខ្លួនទៅនឹងឲ្យលុយអតាហ្នឹងមួយចំនួនដោយខ្លួនឯងនឹងបន្លំខ្លួនធ្វើជាគ្រូទៅបរៀនទូស្រីនៅថ្នាក់រៀនឯចេះអញ្ចឹងណាដល់ឡែកទូស្រីយ៉ាងនេះវិញនាងក៏បានមកបន្តការសិក្សារបស់ខ្លួនទោះបីជាមានទម្ងន់ក៏ដោយប៉ុន្តែនាងរៀនមិនទាន់ចប់អញ្ចឹងសូមទូប្រុសមកបន្តការសិក្សាឲ្យចប់ចុងចប់ដើមអញ្ចឹងណាព្រោះខ្លួននឹងខ្លាយទៅជាអនាគតកូនប្រសារនៅក្នុងក្រុមហ៊ុនដ៏ធំមួយនោះអញ្ចឹងហើយក៏ត្រូវតែរៀនឲ្យចប់ដែរប៉ុន្តែនៅពេលដែលនាងចូលមកថ្នាក់រៀនណាដើរបដាជាឆ្ងល់មិនក៏មានកូនសិស្សនឹងចេះតែសម្លឹងមុខនាងអញ្ចឹងដោយសារអីតែប៉ុណ្្នឹងដោយសារតែត្រូវបាននាងម្នាក់ដែលតាមចង់បានទូប្រុសយករូបថតរឿងរបស់នាងកាលពីពេលកន្លងមកមួយចំនួនយកទៅបង្ហោះពេញអ៊ីនធឺណិតណាក៏ធ្វើអ្នកនៅក្នុងអញ្ចឹងណាមិនមែនតែម្នាក់ឯងលក្ខណៈបពួក ព្រួតគ្នាធ្វើស៊ីហ្មងហើយដល់ទូស្រីយើងគ្នា slow ដែរដល់អញ្ចឹងគ្នាមិនហ៊ានចេះឆ្ងល់មកកពួកនឹងទៅជាអញ្ចឹងនាងដូចជាមិនមានបញ្ហាធ្លាប់ស្គាល់អីផងហើយមិនបានជានាំគ្នាមកព្រួតធ្វើស៊ីនាងអញ្ចឹងណាអញ្ចឹងហើយអ្នកទាំងអស់គ្នាក៏បានប្រកែកគ្នាទៅមកដល់ចុងក្រោយក៏ត្រូវបានគេបញ្ជូនទៅកតុបនយោបាយសាលាដើម្បីគេយកទៅអប់រំព្រោះធម្មតាក្នុងថ្នាក់រៀនកាលណាមានបាតកម្មមានការអីមិនធម្មតាគឺត្រូវហៅឬក៏ជួបជាមួយនឹងនយោបាយនឹងឯងដល់ពេលទៅជួបទៅនាងអស់ហ្នឹងដែលជាបពួកនាងតែងតែចង់បានទូប្រុសហ្នឹងក៏បានហៅឪពុករបស់ខ្លួនឲ្យមកចូលរួមដោះស្រាយអាងថាពុកខ្លួនឯងអ្នកមានដែរនោះដល់ពេលចូលដោះស្រាយក៏បានហៅទូស្រីយើងមកជួបហ្នឹងក៏ប្រាប់ថាឲ្យហៅអាណាព្យាបាលមកដែរដល់តែហៅទៅមានតែបានហៅទូប្រុសឯណាដល់តែហៅឪពុករបស់នាងដែលជាមនុស្សចោលមកទៀតនោះទៅវិញដល់តែប៉ែហ្នឹងទទួលបានលុយពីនាងម្នាក់ហ្នឹងហើយនោះមានឯណាចូលមកដល់រត់ទៅធ្វើបាបទូស្រីយើងទៀតក៏បាននិយាយថាមិនក៏អញធ្វើបែបហ្នឹងបើធ្វើខុសសុំទោសគេទៅចំណែកអាប៉ែមួយដែលជាឪពុករបស់នាងដែលជាបពួកមកធ្វើស៊ីទូស្រីក៏បាននិយាយថាទូស្រីមិនក៏ខ្លាហានហ៊ានធ្វើអីជាមួយនឹងកូនគាត់អីចេះចុះណាដល់តែនិយាយមកក៏បានដឹងថាទូស្រីយើងនេះគាត់មានទម្ងន់ហើយជាយាទរបស់គ្រូសាទូប្រុសជាអ្នកមានអំណាចនៅក្នុងក្រុងនឹងទៀតដល់តែចឹងអប៉ែនឹងមិនហ៊ានក៏បានប្រាប់កូនខ្លួនឯងថាមិនក៏ឯងទៅប៉ះពាល់គេទៅបិទមកទៅរឿងអីដែលត្រូវបិទបានក៏បិទទៅគេគឺជាក្រុមគ្រូសាមកពីអ្នកមានអំណាចនៅក្នុងនឹងផងបើឯងតវ៉ាមួយគេឯងឈ្នះគេដដែលហ្នឹងធ្វើចានគេទៅដល់ហើយមានណាអប៉ែដែលជាឪពុកទូស្រីក៏បាននិយាយថាអាយ៉ាលោកកុំបារម្ភអីនាងម្នាក់នេះគ្មានអីអស្ចារ្យទេត្បិតតែវាមានទីយាទអីក៏ដោយតាមពិតទៅគ្រូសានោះគេគ្រាន់តែចង់បានកូនទៅពីវាតែប៉ុណ្ណោះក្រៅពីហ្នឹងនាងរស់ស្លាប់ក៏គេមិនខ្វល់ដែរចាប់ខ្ញុំឲ្យវាសុំទោសចាប់បខំទូស្រីយ៉ាងឲ្យមកសុំទោសទាំងដែលនាងមិនខុសត្រូវគេព្រួតស៊ីនេះទៅសុំទោសគេទៀតនិយាយទៅនិយាយមកអប៉ែហ្នឹងក៏បានអូសទូស្រីយ៉ាងចេញពីក្នុងហ្នឹងគឺចេតនាដើម្បីយកទូស្រីយ៉ាងទៅឲ្យអតកែខ្លួនឯងជាពាក់អំណុលនោះយកទៅព្រោះអីដើម្បីជាការដោះដូរគ្នាអប៉ែហ្នឹងជាពាក់អំណុលគេច្រើនពេកចឹងអាមួយនោះដែលជាម្ចាស់អំណុលបាប៉ាហ្នឹងក៏ប្រាប់ថាបើចង់ឲ្យរួចអំណុលតើឲ្យយកទូស្រីមកឲ្យខ្លួនស៊ីដល់ទៅហើយក៏បានដាក់ឆ្នាំដាក់អីអូសទូស្រីយ៉ាងចូលមកក្នុងអាកតុបមួយដែលអប៉ែហ្នឹងបានណាត់អតកែដែលជាម្ចាស់អំណុលខ្លួនមកជួបណាហើយមានចេតនាចង់ធ្វើស៊ីទូស្រីយើងណារីឯទូប្រុសនៅវិញឆោឡោបាត់ប្រពន្ធនោះដល់ម៉ោងត្រូវចេញពីរៀនប៉ុន្តែមកដល់ប្រពន្ធក្នុងថ្នាក់រៀនបែរជាអត់ឃើញអញ្ចឹងក៏គាត់បានរត់ទៅមើលអាកន្លែងកតុបនយោហ្នឹងក៏សួរនាំសាច់រឿងរ៉ាវគ្រប់បែបយ៉ាងថាតើវាមិនបានជាប្រពន្ធគាត់អត់ឃើញក្នុងថ្នាក់រៀននឹងទៅណាមកណីហើយអានយោហ្នឹងក៏និយាយរៀបរាប់ប្រាប់តាមដំណើររឿងទៅថាពីល្ងាចហ្នឹងអ្នកទាំងអស់គ្នាហ្នឹងបកកាយគ្នាគ្រូគ្នាចេះចុះក៏បានខំហើយអាណាព្យាបាលមករៀងខ្លួនក៏តែបន្តមកទៀតក៏ត្រូវបានឪពុករបស់ទូស្រីយកនាងទៅអញ្ចឹងហើយបន្ទាប់ពីហ្នឹងទៀតគាត់ក៏អត់ដឹងថាតាហ្នឹងអូសទូស្រីទៅណាដែរទូប្រុសយើងលឺសូរដូចចឹងក៏បានស្ទុះទៅរកមើលប្រទៀតទេណាដើម្បីដឹងនឹងថាតាហ្នឹងយកទូស្រីទៅណារីឯទូស្រីយើងនេះវិញគ្នាមកនៅក្នុងអាកតុបអាតាហ្នឹងយកមកស្លាប់មានតែដឹងខ្លួនអីដឹងថាគេផងអូសយកមកធ្វើស៊ីឯណាចុះបើគាត់ស្លាប់បាត់ហើយហ្នឹងហើយអាមួយម្ចាស់ម្ដងសុបាយចិត្តណាគិតថាទូស្រីពីទង្វើនឹងគឺអត់ខ្វល់ព្រោះឯនាងនៅក្មេងហ៎អញ្ចឹងស្រឡាញ់ពេញចិត្តធ្វើម៉េចក៏ដោយបានស៊ីទូស្រីម្ដងក៏អស់ចិត្តដែរហ៎តាដែលជាពុកទូស្រីចៅមកទៀតនោះគ្មានខ្វល់ទេចង់ប្រាប់ថាប៉ែហ្នឹងធ្វើអីទៅគឺគាត់បកគលទូស្រីឲ្យហើយអញ្ចឹងណា
តួស្រីយើងឯនេះវិញមកទទួលក្រមទៀតភ្នាក់ដឹងខ្លួនដល់ពេលហ្នឹងអានាងក៏បានប្រកាយកាត់ចង់អាប៉ែហ្នឹងមកធ្វើ CE ជាមួយនោះទេព្រោះអីនាងគ្មានចេតនាមកចង់នៅអីចឹងដើម្បីជួយអាតាដែលជាឪពុកស្អីហ្នឹងទេនាងកំពុងតែចង់ត្រឡប់ទៅរកប្តីរបស់ខ្លួនវិញពេលហ្នឹងមនុស្សដែលនាងនឹកឃើញដំបងគេគឺជាតួប្រុសភ្លាមហ្នឹងដែរស្រាប់តែតួប្រុសយើងគាត់មកជួយតួស្រីតន់ក៏បានទាញអាមួយដែលជាម្ចាស់មណ្ឌលឪពុកតួស្រីយកមកដល់ឲ្យរង្វាន់ super ហ្មងទៅឲ្យវាដឹងខ្លួនឡើងយីមិនចង់ធ្វើស៊ីប្រពន្ធគេស្រួលម្លេះស្អីនោះមានណាក្រៅតែពីតួប្រុសកូនចៅគាត់ក៏បានប្រឡែះអាប៉ែនឹងពីលើថែមទៀតទេណាកុំឲ្យក្លាហានហ៊ានប៉ះពាល់មនុស្សរបស់គាត់ជាពិសេសតួស្រីយើងកំពុងមានទម្ងន់នោះផងធ្វើអីនោះកូនចៅតួប្រុសយើងប្រហែលណាទៀតក៏ចូលមកជួយខ្វាត់ឪពុករបស់តួស្រីណាពេលនោះគាត់រត់ទៅក្តៅឆេះឈួលទៀតណាបើថាអ្នកក្រៅគាត់មិនថានេះឪពុករបស់តួស្រីផ្កានឹងមិនក៏ធ្វើទង្វើខុសពីសត្វអញ្ចឹងមិនក៏ធ្វើអីចេះគិតអញ្ចឹងដល់ឡែកតួប្រុសក៏បានយកអាវធំរបស់ខ្លួនមកក្របឲ្យនាងណាដែលសាប់អារម្មណ៍ពីប្រពន្ធគាត់ឃើញប្រពន្ធគាត់ក្នុងស្ថានភាពនឹងគាត់មិនសប្បាយចិត្តគាត់អាណិតផងអីផងណាមិននឹកស្មានថាតួស្រីយើងមានឪពុកដូចជាអាប៉ែនឹងសោះពិតជាអាក្រក់លើសពីគាត់គិតទៅទៀតណាដល់តែចឹងគាត់ក៏បានពមៀនពួកអស់នឹងថាថ្ងៃក្រោយកុំមកចិត្តប្រពន្ធគាត់ឲ្យសក់បើសិនតែគាត់ដឹងទៀតអ្នកទាំងពីរនឹងមិនរួចខ្លួនទេគាត់នឹងចាត់ការទៅតាមអីដែលគាត់ត្រូវធ្វើបានហើយព្រោះគាត់ស្អប់ណាអាចរិតអីបែបហ្នឹងហើយប៉ះពាល់ណាប៉ះពាល់ប្រពន្ធគាត់ទៀតដឹងអត់ថាប្រពន្ធរបស់គាត់កំពុងមានទម្ងន់មិនក៏ធ្វើអីភ្លឺភ្លើដឹងអីសោះអញ្ចឹងគាត់ប្រាប់ថាដូចជាច្រើនលើកពេកហើយដែលគាត់អនុគ្រោះឲ្យលើកនឹងប្រហែលជាលែងអនុគ្រោះអីតទៀតហើយត្រូវតែចាត់ការឲ្យខ្លាំងដៃតិចឲ្យពួកនឹងវារៀងចាលណាមានអាណាគាត់ទៅលើតួប្រុសយើងនិយាយចឹងភ័យស្លេកមកពួកអស់ហ្នឹងពួកបើហ៊ានមួយតួប្រុសក្រុមគ្រួសារគេអ្នកមានដែរណោះតែគេថាមិនចឹងហើយយូរបានចេញពីក្រុងនឹងលែងបានមកជន់ទៀតផងបន្តមកទៀតតួប្រុសក៏បានបញ្ជាកូនចៅឲ្យអស់ពីរនាក់នឹងចេញទៅបាត់ទៅយកទៅធ្វើតាមអីដែលគាត់បញ្ជានឹងឯងអត់ឲ្យរស់នៅស្រួលទៀតទេនិយាយរួមគឺធ្វើយ៉ាងណាឲ្យពួកនឹងវាចេះរៀងកុំឲ្យចេះតែបន្តការធ្វើទៅមើលបែបនឹងដដែលមកលើតួស្រីទៀតទេណាហើយបន្ទុះទៀតទៅក្រោយពីពួកនឹងចេញទៅបាត់អស់ទៅតួស្រីយើងក៏ទទួលបានទូរស័ព្ទពីខាងមន្ទីរពេទ្យដែលបានបញ្ជាក់ប្រាប់ថាពេលនឹងម្ដាយរបស់នាងដឹងខ្លួនវិញហើយគាត់ថាតួស្រីយើងលើសូចឹងនាងសប្បាយចិត្តណាព្រោះអីនាងរងចាំឱកាសនឹងយូរហើយគាត់ខ្លាចជាមនុស្សរុក្ខជាតិអត់ដឹងខ្លួនរាប់ខែហើយដល់ឥឡូវគាត់នឹងខ្លួនគឺជាអីដែលតួស្រីចង់បានបំផុតណានៅពេលហ្នឹងតួស្រីស្ទុះស្ទាទៅមើលម្ដាយបណ្ដាតួប្រុសគាត់ថាកំដរអាចទៅសិនគាត់មានរឿងសំខាន់ចង់បញ្ជាក់មួយតួស្រីណាតួប្រុសក៏បានលុតជង្គង់ចុះសុំតួស្រីយើងរៀបការអញ្ចឹងណាគាត់បើកប្រអប់បញ្ជាដើម្បីបង្ហាញអំពីទឹកចិត្តដែលគាត់មានទៅលើតួស្រីទៅបាត់ថាពេលហ្នឹងអ្នកទាំងពីរជាគូតំណប៉ុន្តែមិនទាន់បានរៀបការណាអញ្ចឹងគាត់ក៏ធ្វើកម្មវិធី surprise តួស្រីធ្វើឲ្យនាងរំភើបព្រោះដឹងថាតួស្រីយើងនាងអត់ទទួលបានភាពកក់ក្ដៅពីក្រុមគ្រួសារទេអញ្ចឹងក្នុងនាមជាប្តីគាត់ត្រូវតែបកគលក្តីស្រឡាញ់ផ្ដល់ភាពកក់ក្ដៅដល់តួស្រីផ្ដល់នូវជីវិតថ្មីឲ្យនាងរស់នៅក្នុងសុភមង្គលជាមួយនឹងគាត់ណាហើយតួស្រីយើងក៏គាត់រំភើបចិត្តមិននឹកស្មានថានាងគឺទទួលបានក្តីស្រឡាញ់ពីបរិសម្នាក់ដែលជាតួប្រុសយើងនឹងពីព្រោះកន្លងមកនាងអត់ទទួលបានក្តីស្រឡាញ់ពីក្រុមគ្រួសារគឺខ្វះភាពកក់ក្ដៅខ្វះក្តីស្រឡាញ់ជួបតែទឹកភ្នែកក៏ប៉ុន្តែតាំងពីនាងបានស្គាល់តួប្រុសនាងក៏ចាប់ផ្ដើមប្រែក្លាយជីវិតឲ្យរីករាយតិចដងហើយពេលនេះតួប្រុសផ្ដោះកិត្តិយសមែនតើដល់ថ្នាក់លុតជង្គង់សុំនាងរៀបការអញ្ចឹងដល់តែអញ្ចឹងតួស្រីយើងញញឹមផងសប្បាយចិត្តផងក៏បានហុចដៃឲ្យតួប្រុសណានាងបានឆ្លើយថាយល់ព្រមព្រោះរឿងអីដែលថាបដិសេធទៅពេលនេះនាងក៏មានកូនជាមួយនឹងគាត់ទៀតនោះអញ្ចឹងគាត់សង្ឃឹមថាជីវិតថ្មីជាមួយនឹងតួប្រុសគាត់នឹងលែងទឹកភ្នែកតទៅទៀតហើយរឿងរបស់យើងក៏បានដល់ទីបញ្ចប់ត្រឹមតែប៉ុណ្ណឹងអញ្ចឹងឃើញថាពេលខ្លះស្នេហ៍ពិតក៏មានដែរឲ្យតែយើងធ្វើល្អទេវតាប្រកាសជាមិនចោលយើងទេប៉ុន្តែមុននឹងទេវតាជួយលុះតាតែយើងជួយខ្លួនឯងសិនណោះអ្នកទាំងអស់គ្នាអរគុណណាស់ចំពោះការតាមដានការសម្ដែងរឿងរបស់ admin ជួបគ្នានៅរឿងក្រោយៗទៀតលាសិនហើយ